អញតិចណាស់ហៅ ម៉ែហ្នឹងឯង ហើយគេចាប់មើលមេវិទ្យាចូលហើយជិះម៉ូតូអាកុកបច្ចាស់ ម៉ែសំខាន់គាត់ចិត្តល្អណាស់នេះគាត់ទិញទូរស័ព្ទឲ្យខ្ញុំទៀត គេឲ្យទូរស័ព្ទហ្នឹងគេចង់ស៊ីស្រីនហកឯងហ្នឹងមីតពលចូល ម៉ែឆាប់ណាស់គេម៉ែបងនេះម៉ែខ្ញុំម៉ែ ជំរាបសួរអ្នកមីង អើ ដល់ម៉ោងបាយល្មម ម៉ែខ្ញុំទៅយកបាយឯណា អញគ្មានកម្លាំងស៊ីមនុស្សប្រុសមកកណោតែញ៉ាំឬក្រចឹងវិញ អ្នកមីងផ្ទះធំហ៎ ហើយគេតែអញនៅខ្ទមហ៎ អត់ទេខ្ញុំចង់និយាយថាផ្ទះអ្នកមីងធំស្អាត ហើយចុះមិនតទូចអីហើយចេះនៅផ្ទះមានបាយហូបឲ្យគ្រប់គ្រាន់តាអូនឯងហើយចុះមានក៏ធ្ងន់ហីធ្ងន់ចង់បាក់ដៃហី បើសិនខ្ញុំជិះឡានមកច្បាស់ជាគាត់រាក់ទាក់ខ្លាំងហើយអត់អីអ្នកមីងនៅផ្ទះខ្ញុំមានបាយហូបគ្រប់គ្រាន់តា មកបងអញ្ជើញភាសាបាយ ក្រត់ទឹកសិនអញមិនទាន់ហេវឯង ម៉ែមិនម៉ែនិយាយចឹង អញនិយាយចឹងឡានចង់ជិះមកចង់ជិះម៉ូតូអាកុកចាស់អីក៏ម អឺអត់អីអូនចាំតិចទៀតក៏បានដែរព្រោះបងអត់ទាន់ហេវផងណា មើលតែសាច់ឈាមវាដឹងហើយនៅផ្ទះមានធ្វើស្អីហ៎មើលសាច់សជាងហោឯងទៀត ម៉ែ ម៉ែអាចអឺក្មួយក្តាប់ចូលមកក្មួយចូលមកចូលមកចូលមកមកចូលមកចូលមកកូនក្មួយបួងបួងមកបួងឈប់បួងមកចូលមកថាចូលមក ហើយចុះអាណាគេអង្គុយលើគ្រែហ្នឹងមីង ក្មួយឯងមើលដឹងវាមកពីណាឯងមកស្រឡាញ់កូនមីង បងបងឯងកុំខឹងម៉ែអូនណាអ្វីដែលសំខាន់អូនទទួលយកបងឯងបាន អូនស្រឡាញ់បងឯងអត់មានគិតមានឬក្រទេតែបងឯងកុំចោះចាញ់ណានោះអាប៉ែនោះគូប្រជែងបងឯងហី បាទអត់អីបងអរគុណដែលអូនស្រឡាញ់បងបើជាអ្នកមីងក៏ខ្លាចពេលអនាកាយពិបាកអញ្ចឹង មកមកឡាឡាឡាមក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 នេះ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 មកមកបាយមក មុខអានេះមុខដូចអាមួយឈ្មោះអាឯកនៅភូមិខ្ញុំចឹង មកកូននៅបាយមកហៅណា អេស្លាព្រាទូចដល់មីងសុំវែកមកវាថានៅហងៃធ្វើការគេមែន បាទបងខ្ញុំធ្វើការឲ្យគេ បងអត់ធ្វើការអីប៉ុន្តែបងជិះសូឡានអូនឯងធ្វើការឲ្យគេតែជិះម៉ូតូចាស់ ចុកហេក្មួយនៅហូបចូលតែហូបទៀតទេចា បាទមីង ម៉ែ ហើយចុះអញនិយាយលេងពេលស៊ីបាយហ្នឹងមីចាក្មួយអោហូបមកក្មួយ បាទមីងនិយាយថាសាច់ឈាមឯងសមជិះឡានឯនេះបើមកជិះម៉ូតូចាស់វិញ បាទបង អូក្មួយហើយកុំសម័យដល់ឡានអត់តែមានម៉ូតូល្អជិះនេះហើយម៉ូតូដល់មានសាំងអត់ អត់ទេបើថាម៉ូតូអត់សានទៅវិញจะបោកឲ្យ10000មិនក៏បាន2លីត្រដែរអើយ អើគេឲ្យមើលណាយកទៅក្មួយហើយអរគុណបង ហឹមអត់អីបងតែម៉ូតូមិនសាំងពេញហ្នឹងណា ស្អីឯងក៏អស់ចាមែនបាញ់ក្រដែរឯងចឹងគេឲ្យលុយចឹងសមតអកូនគេនេះចានហោះពេញយ៉ាងឡោអញ តែបងហានសាំនៅផ្ទះខ្ញុំបងឯងថាចរិតខំខាងចឹងបងឯងអាងស្អី បានហើយកូនក្មួយហានសាំខាងអានេះតោះហូបបាយ នេះបងប្រាប់អនឯងបើអនឯងបានបងអនឯងសំណាងឯងអត់មានអាណាហ៊ានប៉ះអនឯងទាំងអស់ថ្ងៃការយើងបងហៅពួកម៉ាក់បងមកកាងទាំងអស់ញៀវណាញ៉ៃញ៉ៃឲ្យវាយចូលក្រុមតុកអូគេទៅហ៊ានឈៀងខុសប្រូឡើងវាយដល់លើឆាក ហ្នឹងមែនកូនភាសាតែបងឯងត្រូវការ ណែកុំបបដៅអញសំខាន់គេមានគេមានឡានជិះ អាឡូអាប៉ែតឯងហៅអាផលិតឲ្យយកទៅវងធំមួយមកមកធ្វើកប៉ាស៊ីបានទេ